សូមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីក្រុមអ្នកស្រាវជ្រាវស្នើឲ្យលោកបឺតសម្ ராஜ் ជួបគូនស្រីច្បងរបស់លោកតាស៊ិនស៊ីសមុតឬតេសឌីអិនអេដើម្បីស្វែងរកកាពិតប៉ុន្មានថ្ងៃកន្លងមកនេះករណីអតីតកីឡាករប្រដាល់បឺតសម្ ராஜ் ដែលធ្លាប់មានឈ្មោះល្បីល្បាញក្នុងវិស័យកីឡាប្រដាល់បានឡើងបកស្រាយបទចម្រៀងនៅក្នុងកម្មវិធីមួយហើយបានអះអាងថាខ្លួនពិតជាកូនប្រុសបង្កើតរបស់អត្តរេជសំលេងមាសលោកតាស៊ិនស៊ីសមុត ធ្វើឲ្យមហាជនមានការភ័យខ្លាចជាខ្លាំងនិងមានការ ចុជិច្ចវេជ្ជញាជាហូហែនៅលើបណ្ដាញសង្គម Facebook យ៉ាងណាក្រុមអ្នកស្រាវជ្រាវជំនាញផ្នែកចរៀងនិងភៀបយុនសត្វវត្តទី90និង70បានស្នើឲ្យលោកបឺតសម្្រាច់ទៅជួបកូនស្រីច្បងរបស់លោកតាសិនស៊ីសមុទ្រដែលនៅរស់រហូតដល់បច្ចុប្បន្ននេះដើម្បីធ្វើតេស្ត DNA ដើម្បីបញ្ជាក់ការពឹតឲ្យបានច្បាស់លាស់ជៀសវាងការភាន់ច្រឡំនិងការមិនទើបសង្ស័យពីមហាជនលោកវីរៈវារានីប្រធានក្រុមដំណើរការផ្នែកនិងជា អ្នកស្រាវជ្រាវដល់ជំនាញផ្នែកចម្រៀងនិងភាវយន្តទូសវ័តទី60និង70បានបង្ហោះវីដេអូខ្លីមួយកាលពីថ្ងៃទី18ខែមិថុនាឆ្នាំ2023ដោយនៅក្នុងនោះលោកបានលើកអំណះអំណាងជាច្រើនតែក្តិននឹងការលើកឡើងរបស់លោកបឺតសម្រេច岱តំលាយថាលោកគឺជាកូនប្រុសបង្កើតរបស់អត្តរាជសំលេងមាសលោកតាសិនស៊ីសមុទ្របើតាមការលើកឡើងរបស់លោកវីរៈវាន់រ៉ានីមានពីរចំណុចជុំវិញករណីនេះក្នុងនោះចំណុចទី1 ការសាក់សួរពិសិលបកក៏ជាច្រើនហើយខាងក្នុងនោះក៏មានព្រះរាជសានវងក៏បានឲ្យដឹងថាលោកស្រីឈ្មោះនងគិរាមានតំណាក់តំណងស្នេហាជាមួយលោកតាសិនស៊ីសមត់តាំងពីឆ្នាំ1964ឬ65មកម្លេះហើយលោកតាសិនស៊ីសមត់និងអ្នកស្រីឈ្មោះអង្គិរាមានកូនជាមួយគ្នាដល់ទៅ3នាក់ហើយកូនទី3នោះគឺជាធីរុដែលកើតនៅវត្តចម្ប៉ាក្នុងថ្ងៃថ្មែក្រហមជម្លះប្រជាជនចាញ់ពីរិទ្ធនីភ្នំពេញនោះលោកបានបញ្ជាក់ថា ដោយឡាយចំពោះឈ្មោះធីមវិចារាដែលលោកបឺតសម្រេចអះអាងថាជាម្ដាយខ្លួនហើយជាអ្នករំរបាំម្នាក់ក្នុងព្រះបារម្ភរាជវាំងនោះគឺលោកបានសាកសួរលោកគ្រូអ្នកគ្រូនិងសិល្បករសិល្បករនីឆ្លបបំរើការនៅក្នុងវង្សរបាំព្រះរាជទ្របនិងព្រះបារម្ភរាជវាំងមុនឆ្នាំ1975 ជាចានរូបរួចមកហើយតែมันមាននោណាម្នាក់ក៏ឈ្មោះនេះឡើយលោកវីរៈវារានីបានលើកឡើងបន្ថែមទៀតថាបើតាមការរៀបរាប់របស់លោកបឺតសម្ដេចអាចមានការផ្លេចផ្ល្លៀងឬខុសឆ្គងមួយចំនួនព្រោះលោកស្ដាប់រឿងទាំងនោះ ពីម្ដាយចំចំរបស់លោកខេតនេះលោកស្នើឲ្យថាដិតកីឡាករបឺតសម្រេចនឹងក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រដែលសតថ្ងៃចេះសល់កូនហ្វ្រេជបងម្នាក់អាចធ្វើ DNA ដើម្បីបញ្ជាក់ការពិតនេះគួររំលឹកផងដែរថាបើតាមការស្រាវជ្រាវរបស់លោកវីរៈវារានីប្រធានក្រុមដំណាំខ្មែរបានឲ្យដឹងថាលោកតាស៊ិនស៊ីសមុទ្រមានងារជាអធិរាជចំលែងមាសបានរៀបការពេញច្បាប់ជាមួយលោកស្រីខាវធំញឹកនៅក្នុងអំឡុងទស្សវត្សឆ្នាំ50និងមាន កូនរួមគ្នាចំនួន4នាក់ហើយកូនស្រីច្បងរបស់លោកនៅមានជីវិតមកដល់សប្តាហ៍ថ្ងៃនេះនៅពាកកណ្ដាលទសវត្សរ៍ទី60លោកតាសិនស៊ីសមុទ្រក៏ធ្លាប់មានតំណាក់តំណងស្នេហាជាមួយលោកស្រីឈ្មោះអង្គីរាដែលជាអ្នករំរបំព្រះរាជត្រាប់ដល់ល្បីលោកបញ្ជាក់ថាបើយងតាមប្រសាហេចិត្តសិនអតីតតន្ត្រីករនិងជាអ្នកជំនួយការផ្ទាល់របស់លោកតាសិនស៊ីសមុទ្របានអះអាងថានៅឆ្នាំ1971 លោកតាសិនស៊ីសមុទ្រផលិតខ្សែភាពយន្តរឿងចំរៀងអឹតព្រៀងຕົកលោកស្រីឈឿនអង្គិរាបានដាតួលេខនីតិសំខាន់ណាស់គឺជាអ្នកគ្រប់គ្រងលើការផលិតទាំងស្រុងតែម្ដងហើយលុះមកដល់ពេលបញ្ចាំងភាពយន្តនេះនីដើមឆ្នាំ1972លោកស្រីឈឿនអង្គិរាជាអ្នកទូតថាវិការថែមទៀតជាការកត់សម្គាល់បើយោងតាមការលើកឡើងរបស់លោកបឺតសម្្រាច់បានរៀបរាប់ថាមាដាយរបស់លោកមានទំនាក់តំណងស្នេហាជាមួយលោកតាសិនស៊ីសមុទ្រនៅក្នុងរយៈពេលខ្លី ហើយម្ដាយរបស់លោកឈ្មោះធីមវិចារាជាសិល្បករនីរួមរបាំព្រះរាជត្របនិងក្នុងព្រះបារម្ភរាជវងហើយទំនាក់តំណងស្នេហារបស់ម្ដាយលោកនិងលោកតាសិនស៊ីសមុទ្រនេះគឺកើតឡើងមុនលោកស្រីឈឿនអង្គិរាលោកបឺតសម្ដេចបញ្ជាក់ថាលោកកើតនៅឆ្នាំ1974ហើយម្ដាយរបស់លោកបានបដាច់ទំនាក់តំណងពីលោកតាសិនស៊ីសមុទ្រក្រោយពីលោកតាសិនស៊ីសមុទ្រទៅរៀបការជាមួយលោកស្រីឈឿនអង្គិរាយ៉ាងណាបើតាមលោកវីរៈ ករណីរហូតមកដល់នាពេលនេះโลกមិនទាន់អាចទីនីអះអាងថាការលើកឡើងពីលោកបឺតសម្្រាចថាជាកូនប្រុសបង្កើតរបស់លោកតាសិនស៊ីសមុទ្រនោះជាការពិតឬយ៉ាងណានៅឡើយទេប៉ុន្តែដើម្បីបញ្ជាក់ការពិតបាននោះគឺមានតែពិនិត្យ DNA តែប៉ុណ្ណោះដែលជាផុសតាងបែបវិជាសាសมันអាចបកស្រាយបានឡើយ